ចូលអាចគោអាចគោតើតែគោអាចគោអត់អីคนนี่ไงตีตาตุ้มตุ้มจองกระปูรอยลูกกะข้างหน้าข้างในแล้วพกหน้าพงไอ้เชือกล้างข้างหน้าข้างในจ้ะตักข้างหน้าดิก่อนลูกกะได้กระปูสูงអឺសុំចារានពោញញោមយកអង្គណាមកចែកជូនដល់អ្នកក្រីក្រនៅក្នុងភូមិតារៀមភូមិតារៀមឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបអឺអង្គមក B 50គីឡូហើយនេះគាត់ដល់ជាការចែកជូនជាបឋមឯដល់ស្អែកបានយើងចែក100គ្រួសារស្អែកយើងចែក100គ្រួសារហើយចែកតនាកដែលអត់មានដីអត់មានដីធ្វើស្រែច្រើនពោអញ្ចឹងថ្ងៃនេះយើងចែកញោមប្រុសញោមស្រីលោកកូនេនកូនេនវត្តស្លែងណាលោកបដូពោលោកបដូហើយថាវិការមួយចំនួនពោនេះញោមញោមខៃគេអត់ញោមមានស្រែទេមានគ្រឿងមកហ្នឹងហើយអឺស្អែកនៅយើងចែកតានេះអត់ស្រែព្រោះអញ្ចឹងនេះអត់ស្រែបានបានអ្នកមានស្រែអត់ព្រោះអីអឺមានណាធ្វើតាខូចទៅទីអឺបច្ច័យដែលញាតញោមជួយគឺសម្រាប់ជួយតែជួនក្រីក្រដែលអត់ដីស្រែព្រោះអញ្ចឹងសូមសម្ដែងថ្លែងញោមណអរគុណដល់ញោមស្រីញោមប្រុសពោលោកសៅខនលោកសៅខនអ្នកស្រីទូចសុផលពោអ្នកស្រីទូចសុផលនៅសាន់តាណាកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពោដែលញោមមានសទ្ធាជ្រះថ្លាក្នុងឱកាសនេះពោអញ្ចឹងថ្ងៃនេះគឺចែកតែប៉ុណ្ណេះឯងហើយទឹកទឹកផ្ទះត្នេះមួយទៀតទៅថេតនៅហ៎ថេតក៏នៅផ្ទះគាត់ពួនអាប៉ុណ្ណឹងក៏អស់ហើយអញ្ចឹងចែកបច្ច័យពោអញ្ចឹងយើងចែកជូនថ្ងៃនេះជាតំណាងគឺចែកពីគ្រួសារណាគឺទី1គ្រួសារញោមប្រុសញោមស្រីរបស់លោកផ្ដូឯណាលោកផ្ដូអត់មកឃើញមកព្រោះនៅវត្តនៅវត្តស្លែងយើងនេះកូននេនសត្វតែញោមប្រុសញោមស្រីដែលក្រីក្រដូចញាតញោមឃើញហើយតូចតូចអញ្ចឹងញោមជូនពោជូនជ័យដល់ម្ចាស់ទានប្រធានបុណ្យគេណាព្រោះ
និយាយទៅឲ្យយោអត់លើចុះនិយាយទៅមានឲ្យលើឲ្យអ្នកដែលដែលចែកលួយខ្ញុំនេះម្ចាស់ប្រធានដើមបននេះឲ្យគេបានរស់ស៊ីមានបានអាយុវែងអូបងសាធុសាធុចឹងអរគុណញាតិញោមចឹងយើងបន្តទៅចែកមកគ្រូសាទៀតថ្ងៃនេះចែកពីគ្រូសាប៉ណ្ណឹងក៏ជឿសិនចាំស្អែកចាំចែកព្រោះស្អែកយើងចែក5 6តោននោះព្រោះជាការប៉ិតឲ្យញាតិញោមភាពក្រីក្រភាពខ្វះខាតគឺអាចមកពីអត់មានដីស្រែព្រោះអាចមានអាចមកពីអត់មានដីស្រែធ្វើស្រូវដូច្នេះហើយបានជាភាពក្រីក្រគឺវាតែងតកើតមានច្រើនពូហើយខាងនេះផ្ទះញោមលោកផ្ដូហើយខាងនោះផ្ទះកូននេនដែរកូននេនមានមកអត់ហ៎អាក្នុងកូននេនខាងនោះមកប៉ុណ្ណឹងយើងចែកគាត់ជាតំណាងសិនទេដល់ស្អែកបានយើងចែក100គ្រួសារច្រើនពូហើយចែកដល់នេះអត់ដីណាអត់ដីធ្វើស្រែអេណាញោមលោកញោមលោកលីអត់បាយអាល្ងិតហើយទៅដាំបាយខ្ញុំដាច់អូខ្ញុំទៅកាត់បាយជួយណាញោមប្រោះទៅណាទៅណាបាត់អីមានផឹកទៀតអត់នៅតែផឹកតដែរណាផឹកអត់ទេយើងអត់គឺតែឈឺហើយអរគុណលោកសៅខនបងលោកសៅខនអ្នកស្រីទូចសុផលណាអ្នកស្រីទូចសុផលពីសាន់តាណាកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបងហើយថ្ងៃនេះគាត់ចែកញោមប្រុសញោមស្រីរបស់កូននេននេះអត់មែនកូននេះខាងនេះអូនេះកូននេនខាងនេះហើយស្អែកក៏ចែកកូននេនញោមស្រីញោមស្រីរបស់កូននេននោះនេនមកនេះអឺនេះញោមស្រីរបស់លោកហើយដល់ឈ្មោះអីហ៎ធីឈ្មោះអីធីលោកធីអាយុប៉ុន្មានហើយ2 12ឆ្នាំហើយមើល12ឆ្នាំមកនៅតូចមែនតែនហើយចាំស្អែកទៅយោងកគេមានកត់ឈ្មោះអត់អត់ព្រោះអាថាយោមកចែកថ្ងៃនេះហើយអញ្ចឹងចាំប្រាប់អីទ្របឲ្យបញ្ចូលឈ្មោះណាអញ្ចឹងឡើង101គ្រួសារបងអញ្ចឹងចាំតយងកប៉ុន្តែលុយយយហើយនៅវត្តស្លែងនឹងនេះ200,000ណាបាន200,000ហើយអង្គចាំតយោ50គីឡូមកបេច្រើនពោអឺព្រោះថ្ងៃស្អែកយើងនឹងចែកជូនដល់អ្នកដែលអត់មានដីធ្វើស្រែច្រើនពោហើយយើងបានកត់ឈ្មោះកត់អីត្រឹមត្រូវអត់អ្នកដែលអត់ដីស្រែប៉ិតប្រកាសបានយើងឲ្យយើងជូនណាហើយដល់អ្នកដែលមានដីស្រែហើយទោះបីមានបន្តិចបន្តួចអាចធ្វើស្រែបានមើលម្នេះទៅមកពីណានោះទៅណាមកមុខទៅវត្តអើទៅវត្តអើអញ្ចឹងមានអីទេមើលជូនប៉ុនជូនកសលដល់ម្ចាស់ទៀនប្រធានប៉ុនគេគណៈសូមថ្លែងនរគុណដល់ម្ចាស់អបធម្មលួយដែលជួយខ្ញុំគណៈសូមឲ្យជូនពលឲ្យអ្នកមានក្តីសុខក្តីចម្រើនរស់ស៊ីចេះតែមានបារាជីសុខសប្បាយជូនពលអិច្គុណ
ឲ្យជាសុខសុខសប្បាយបងប្អូនហើយណែនមិនអីឃើញញោមបានអង្គបានលុយសប្បាយចិត្តអត់សប្បាយសប្បាយហើយអាហើយរាល់ថ្ងៃប្រឹងរៀនណាកំប្រឹងរៀនក៏គិតដើម្បីឲ្យមានចំណេះចេះដឹងយកមកតបគុណសងគុណញោមវិញព្រោះភាពក្រីក្រជូនអីមកពីយើងអត់មានចំណេះអត់មានជំនាញហើយក៏អត់មានការងារធ្វើឬក៏ភាពក្រីក្រអាចបដាលមកពីអត់មានដីស្រែធ្វើស្រូវញោមដឹងស្រាប់ហើយគឺអ្នកស្រែរស់ដីសារស្រូវហើយស្រូវបានពីស្រែហើយតើអត់ស្រែអត់ស្រូវបានអីទោះតែមានលុយទៅទិញគេចឹងបានយើងចែកអង្គ6តោនហើយក្នុងនោះគឺយើងបានកត់ឈ្មោះហើយហើយមានក្នុងភូមិភ្នេតរៀមបពួកភូមិគួភូមិព្រិញហើយនឹងមានពីភូមិតនប់សួងឃុំលួងសណណាមួយចំនួនដែរអញ្ចឹងសរុបទៅ101គ្រួសារដែលនឹងទទួលបាននៅអង្គចំនួន5 6តោននោះច្រើនពោមិនមែនតិចទេអញ្ចឹងថ្ងៃនេះគឺចែកបានតែ2គ្រួសារប៉ុណ្ណេះដោយសារគ្រួសារនេះជាញោមណាជាញោមបង្កើតរបស់កូននេនញោមឃើញល្មែកល្មោះនេះដោយសារភាពក្រីក្រនេះឯងទៅកូនគ្មានឱកាសបានរៀនសូត្រពោបានដិតដល់ឬក៏អាចតែខ្វះខាតជីវភាពគ្រួសារក៏បញ្ជូនកូនទៅនៅធ្វើកូនសាសលោកទៅក៏បួសអញ្ចឹងទៅអញ្ចឹងនេនជាង20អង្គនៅវត្តស្លែងណាច្រើនពោអញ្ចឹងសូមអរគុណដល់សប្បុរសជនមនុស្សធម៌ខ្មែរជួយខ្មែរជាហូហែអាភិបនឹងចាត់ចែងជំនួយរបស់ញាតិញោមឲ្យអស់តែម្ដងគឺប្រសិនណាបើញាតិញោមតែដូចបាត់ឈ្មោះកណាសូមញាតិញោមខលមកអាត្មាបជាផងកលោអាត្មាវាភ័ន្តច្រឡំឬក៏វាអាចភ្លេចដោយអចេតនាណាមួយព្រោះអាត្មាចេះតែចាំលហេងលហេងដូចមានញោមខ្លះចូលដល់មកតោននោះបើរកឈ្មោះវាមិនឃើញញោមមិនដឹងថាមានមែនឬមិនដឹងអត់ដោយចឹងទៅយើងមើលស្ថិតិទៅវាអត់ឃើញឲ្យចំនួនមកតោននោះវាឃើញតែចែកកង់ចែកកង់មានមែនគឺ500ដុល្លារចឹងកង់10គ្រឿងចឹងយើងបន្ទាប់ទៅចែកអង្គហើយចំនួន5 6តោនយើងនឹងចែកកង់ដល់សិស្សកូម៉ាក្រីក្រចំនួន30កង់30គ្រឿងតទៀតចឹងញាតិញោមដែលមិនទាន់បានឮឈ្មោះគឺនឹងមានផ្សាយជូនណាឈ្មោះញោមនៅថ្ងៃស្អែកឬក៏បើសិនជាញោមថាដូចបាត់ឈ្មោះខ្ញុំកណាចូល10រៀល20រៀលដែរមើលអត់លឺសុំខលមកបជាអាត្មាផងកិឡូអាត្មាផ្លិចច្រើនពោអញ្ចឹងថ្ងៃនេះគឺ19ធ្នូ2019យើងចាយចំនួនតែ2គ្រួសារសិននៅភូមិតារៀមឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបគឺញោមប្រុសញោមស្រីរបស់លោកនេនវត្តស្លែងបើអញ្ចឹងលង្កត់ហើយពូអញ្ចឹងអរគុណញោមអាយុវណ្ណៈសុខៈពលៈកើតមានដល់លោកនេះជាម្ចាស់ទានប្រធានបុណ្យសូមបានសុខចម្រើនសពកាលសពវេលាសូមអនុមោទនាច្រើនពូឲ្យញោមចាំតយងកមកបេស្អែកណាពួកឯនេះចែកបានតែ50ដុល្លារតាទៅវិញនេនញោមឃើញនៅខាងនេះផ្ទះញោមលោកមួយដែលសត្វតផ្ទះក្រីក្រញាតិញោមមើលកត្រេកកត្រាកត្រេតកត្រតចឹងហើយយើងហើយភូមិតរៀមនេះគឺអំដស្ថិតិអ្នកដែលអត់មានដីធ្វើស្រែ
យើងគាត់ថ្ងៃមិញចូលប្រហែលជិត70គ្រួសារញាតិញោមជិត70គ្រួសារគឺច្រើនដែរច្រើនតោអ្នកដតមានដីធ្វើស្រែចឹងអាអ្នកស្រែរស់ដោយសារស្រូវរស់ដោយសារស្រែហ្នឹងឯងតើអត់មានស្រែមានស្រូវມັນក្រញោមអាហ្នឹងអត់ដីសោះហ្មងណាអត់មានដីភូមិគឺអាចមានចឹងញោមឃើញអាចមានដីនៅចឹងតែស្រែអត់មានបងឯងទៅស្រែអត់មានបានអីស៊ីញោមមានបានគេគាត់ឈ្មោះទទួលអង្គអត់អត់ផងអាញោមមានស្រែហើយឯងមកថាអត់អត់មានមែនស្រែអត់មានហើយគេគាត់ច្បាស់ហើយអ្នកដែលអត់អត់គឺបានមានឈ្មោះលើកលែងតែអ្នកមានស្រែតែជាកុហកឲ្យញាតិញោមអើហើយជាប់នេះទូលស្អីនេះ